Dale, dale. ការប្រកួតសិស្សបឋមសាលាមុខនេះគាត់នៅថាកម្ពុជាឆ្លងអាខ្សែនេះមកវិញអត់ចាំសោះឡើងមើលពេលនឹងទីលេខបោះyou
ឲ្យផាត់បាផាត់អាបាទទៅក្នុងហើយបាទកដាលខ្លាំងបាទyou
អាចរិនអោះអាយយកបាល់គេចូលទៅណោះអូនអេបាល់ចូលឡើយបាយើបាយើងបាយើងពីជាហ៊ានក៏ក្រោយក៏ក្រោយក៏ក្រោយអាមួយបាន4ពិន្ទុអេអេបានមក4ពិន្ទុបាទ